You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bọt vệt chiu a zì sợi chiết phía xa Khmer. Vệt chiu a zì sợi sôm pha cùm lục nè niêng cảnh ó. Pi rát thê ni Washington, nay sa harat Amrit. ប្រធានាធិបតីវ៉ាស៊ីនតោននាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទខ្ញុំបាទមានរិទ្ធក៏សូមជម្រាបសួរលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអាទិត្យ8រោចខែចែកឆ្នាំរកានុពស្សៈពុទ្ធសករាជ2005ហើយតត្រូវនឹងថ្ងៃទី8ខែមេសាគ្រិស្តសករាជ2013បាទជាដំបូងនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានប្រចា
គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសជាផ្លូវការយកថ្ងៃទី 29 ខែកក្កដាជាថ្ងៃបោះឆ្នោតសកលគណៈវិបត្តិនយោបាយមិនទាន់ដោះស្រាយរួចជប៉ុនសម្រេចផ្ដល់ជំនួយហិរញ្ញប្បទានជាង 90លានដុល្លារអាមេរិកដល់របបលោកហ៊ុនសែនដោយមិនអើពើពីវិបត្តិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាមន្ត្រីសង្គមស៊ីវិលនិងប្រជាសហគមន៍ស្នើសុំឲ្យអ្នកនយោបាយខ្មែរបញ្ឈប់សង្គ្រាមពាក្យសម្ដីដាក់គ្នាក្នុងឱក
សូមជួយអន្តរាគមរឿងរុះរើស្នាក់ការសហគមន៍រួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចោបោបានប្រកាសជាផ្លូវការកំណត់យកថ្ងៃអាទិត្យទី29ខែកក្កដាខាងមុខជាថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ក្នុងសេចក្តីប្រកាសព័ត៌មានរបស់កោចោបោកាលពីថ្ងៃសៅរ៍ទី7ខែមេសាម្សិលមិញនេះក៏បានបង្ហាញពីចំនួនអាសនៈនៃមណ្ឌលនីមួយៗនៅទូទាំងរាជធានីខេត្តក្រុងគឺកើនឡើងដល់ចំនួន125អាសនៈលើសពីការបោះឆ្នោតនីតិកាលទី5ដែលមានចំនួនអាសនៈតែ123អាសនៈបាត់ខេត្តដែលត្រូវបន្ថែមអាសនៈនោះគឺខេត្តព្រះសីហនុត្រូវបន្ថែមចំនួន2អាសនៈទៅលើអាសនៈដែលមានតែ1នៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013កន្លងទៅជាមួយគ្នានេះដែរកោចបក៏បានអំពាវនាវដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលចង់ចូលរួមយកព័ត៌មាននៅក្នុងដំណើរការបោះឆ្នោតនេះត្រូវដាក់ពាក្យស្នើសុំចុះឈ្មោះដើម្បីទទួលបានប័ណ្ណសម្គាល់ខ្លួនពីកោចបបាត់កោចបនឹងចាប់ផ្ដើមទទួលពាក្យសុំចុះបញ្ជីឈ្មោះគណៈបណ្ណនយោបាយឈរឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈ្មោះចាប់ពីថ្ងៃទី30ខែមេសារហូតដល់ថ្ងៃទី14ខែឧសភាខាងមុខនេះភាពស្របច្បាប់និងអព្យាក្រឹតភាពនៃស្ថាប័នកោចបបានចោទជាបញ្ហាភ្លាមៗក្រោយពេលដែលសមាជិកឯករាជ្យមួយចំនួននៃស្ថាប័ននេះបានសម្រេចលាឈប់ពីមុខតំណែងក្រោយការរំលាយនៃគណៈបក្សសង្គ្រោះជាតិដែលការនេះធ្វើឲ្យសមាជិកជាន់ខ្ពស់ទាំង9រូបរបស់ស្ថាប័ននេះសិតសឹងតែជាមន្ត្រីចំណិតរបស់គណៈបកកណ្ដាលអំណាចបានលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីប្រទេសជប៉ុនបានចុះហត្ថលេខាសម្រាប់ផ្ដល់ហិរញ្ញប្បទានសរុបជាទឹកប្រាក់ជាង90លានដុល្លារអាមេរិកដល់របបលោកហ៊ុនសែនដែលក្នុងនោះរួមមានទឹកប្រាក់ជាង 4.6 លានដុល្លារអាមេរិកជាជំនួយឥតសំណងសម្រាប់អនុវត្តគម្រោងកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជានិងទឹកប្រាក់ជាង86លានដុល្លារផ្សេងទៀតជាទឹកប្រាក់កម្ចីឥណទានសម្បទានសម្រាប់អនុវត្តគម្រោងពង្រីកប្រព័ន្ធខ្សែបញ្ជូននិងចែកចាយអគ្គិសនីនៅរាជធានីភ្នំពេញជំហានទី2បាត់ការចុះហត្ថលេខានេះធ្វើឡើងនៅក្នុងដំណើរទស្សនកិច្ចរយៈពេល1ថ្ងៃរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារូកូណូមកកាន់កម្ពុជានៅថ្ងៃទី8ខែមេសានេះដោយលោកបានជួបផ្ទាល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសកម្ពុជាគឺលោកប្រាក់សុខុនលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកឲ្យដឹងថានៅក្នុងជំនួបនោះលោកតារូកូណូបានប្រាប់លោកថាគោលបំណងរបស់ជប៉ុនគឺធ្វើយ៉ាងណាជួយដល់កម្ពុជាឲ្យក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030លើសពីនេះទៀតភាគីជប៉ុនក៏បានសម្ដែងចំណាប់អារម្មណ៍ក្នុងការជួយដល់ប្រទេសកម្ពុជាលើវិស័យមួយចំនួនដូចជាវិស័យដឹកជញ្ជូនឬឡូជីស្ទីករួមមានការគ្រប់គ្រងកំពង់ផែតំបន់សេដ្ឋកិច្ចពិសេសនិងការអភិវឌ្ឍធនធានមនុស្សជាដើមបាទភាគីជប៉ុនក៏បានអញ្ជើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យទៅចូលរួមកិច្ចប្រជុំកំពូលជប៉ុនមេគង្គដែលនឹងប្រព្រឹត្តទៅនៅប្រទេសជប៉ុននៅរដូវស្លឹកឈើជ្រុះខាងមុខនេះបាទជាការឆ្លើយតប
លោកហ៊ុនសែនបានប្រកាសគាំទ្រចំពោះកិច្ចប្រជុំកំពូលជប៉ុនមេគង្គនេះដែលលោកចាត់ទុកថាមានសារៈសំខាន់ជាពិសេសសម្រាប់ការតភ្ជាប់ទំនាក់ទំនងស្របគ្នានឹងការធ្វើសមាហរណកម្មអាស៊ានលោកហ៊ុនសែនមិនបានបញ្ជាក់ឲ្យដឹងទេថា ថាតើភាគីជប៉ុននឹងបានលើកឡើងអំពីបញ្ហាដែលខ្លួនចង់ឲ្យមានការចរចាបញ្ចប់ចំនួននយោបាយរវាងខ្មែរនិងខ្មែរដែលឬក៏យ៉ាងណានោះនៅក្នុងចំណុំនេះក៏ប៉ុន្តែលោកហ៊ុនសែនគ្រាន់តែឆ្លៀតសរសេរសារឬដងនៅលើទំព័រ លោកហ៊ុនសែនសរសេរបន្តថាជប៉ុនមិនធ្វើអ្វីឲ្យប៉ះពាល់ដល់សន្តិភាពនិងការរីកចម្រើនរបស់កម្ពុជាឡើយបាត់យ៉ាងណាក៏ដោយឧបករណ៍ឃោសនារបស់លោកហ៊ុនសែនបានស្រង់ប្រសាសន៍លោកអៀងសុផល្លែតជំនួយការផ្ទាល់លោកហ៊ុនសែនដែលលោកបានបញ្ជាក់ថាជប៉ុនមិនបានលើកឡើងពីបញ្ហានយោបាយជាមួយលោកហ៊ុនសែនឡើយបាត់ទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសជប៉ុននេះពេលនេះ ធ្វើឡើងនៅរយៈពេលតែប្រមាណសប្តាហ៍ក្រោយដំណើរទស្សនកិច្ចរបស់ទីប្រឹក្សានាយករដ្ឋមន្ត្រីជប៉ុនទទួលបន្ទុកកិច្ចការសន្តិសុខជាតិគឺលោកកិនតារូសូនូរាកាលពីចុងខែមីនាកន្លងទៅដែលកាលនោះលោកធ្លាប់បានស្នើសុំឲ្យមានការចរចាគ្នារវាងរបបលោកហ៊ុនសែននិងគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែសម្ដៅនេះត្រូវបានបរាជ័យទៅវិញក្រោយលោកហ៊ុនសែនបានប្រកាសទាត់ចោលសម្ដៅនេះយ៉ាងដាច់អហង្ការការប្រកាសបន្តផ្ដល់ជំនួយ
ចំពោះវិបត្តិនយោបាយនិងការរំលាយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទាំងសហភាពអឺរ៉ុបនិងទាំងសហរដ្ឋអាមេរិកសុទ្ធតែបានប្រកាសផ្អាកផ្កាផ្ដល់ជំនួយនានាមកកម្ពុជាទាំងជំនួយវិស័យយោធាអភិវឌ្ឍន៍និងដំណើរការបោះឆ្នោត ព្រមទាំងការប្រកាសដាក់ចេញនៅការដាក់ទណ្ឌកម្មមិនអនុញ្ញាតឲ្យមន្ត្រីរបបលោកហ៊ុនសែននិងក្រុមគ្រួសាររបស់ពួកគេអាចធ្វើដំណើរចូលទៅកាន់ប្រទេសទាំងនោះបានបាទបច្ចុប្បន្នក្រុមប្រទេសប្រចាំមូលដ្ឋាននេះកំពុងពិចារណាដាក់ទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមមកលើរបបលោកហ៊ុនសែនប្រសិនបើគ្មានដំណោះស្រាយនយោបាយណាមួយនោះបាទជាបន្តទៅទៀតនេះដើម្បីជ្រាបច្បាស់អំពីការវិភាគលើបញ្ហាដែលជប៉ុននៅតែបន្តផ្ដល់ជំន
បាទសូមជម្រាបសួរលោកបណ្ឌិតមាសនេះពីចម្ងាយបាទសូមជម្រាបសួរបាទបាទអរគុណណាស់លោកបណ្ឌិតដែលតែងតែចូលរួមនៅក្នុងកម្មវិធីរបស់វិទ្យុអាស៊ីសេរីបាទទោះបីជាពេលនេះនៅស្ទើរតែពាក់កណ្ដាលអាធ្រាត្រហើយនៅប្រទេសអូស្ត្រាលីនេះពេលនេះបាទដោយដែលលោកបានជម្រាបហើយអំពីដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីការបរទេសជប៉ុនមកកម្ពុជានៅពេលនេះបាទមុនដំណើរទស្សនកិច្ចនេះមានការសង្ឃឹមយ៉ាងខ្លាំងក្លានិងសម្បើមណាស់
ដែលបានជួបប្រទះនៅក្នុងវិបត្តិនយោបាយខ្មែរនឹងនាំគ្នាមករកតុកចរចាដើម្បីដោះស្រាយវិបត្តិនយោបាយនឹងប្រជាធិបតេយ្យនៅកម្ពុជាបច្ចុប្បន្នក៏ប៉ុន្តែហាក់បីដូចជាអ្វីដែលសង្ឃឹមនេះបានសាប្រលៀបទៅវិញទៅហើយដោយសារនៅពេលនេះមានព័ត៌មានមក ពីភ្នំពេញថាភាគីជប៉ុនមិនបានលើកឡើងអំពីបញ្ហានេះជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេក៏ប៉ុន្តែបានថែមទាំងបានផ្ដល់ជំនួយឲ្យលោកនាយករដ្ឋមន្ត្រីទៅវិញបាទតើនៅពីក្រោយជំនួបនេះតើលោកមនុស្សអាចមើលឃើញថាអាចមានការចរចាលើកឡើងស្នើណាមួយដែរឬទេជាជាងការលើកឡើងជាផ្លូវការជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទ បាទតាមពិតអ្វីដែលជាការស្នើរបស់ប្រទេសជប៉ុននឹងយើងបានលើកាលពីដំណើរទស្សនកិច្ចរបស់ទីប្រឹក្សារបស់រដ្ឋមន្ត្រីរបស់ជប៉ុននឹងម្ដងរួចទៅហើយបានអញ្ចឹងខ្ញុំគិតថានៅពេលណាដែលមានទទួលនៅការបរាជ័យមិនមានការយល់ព្រមឬក៏សោកគ្នានឹងអានឹងក៏គេមិនលើកយកមកនិយាយទៀតដែរបាទ ប៉ុន្តែវារឿងសំខាន់ដែលយើងឃើញនៅក្នុងស្ថានភាពនយោបាយបច្ចុប្បន្ន ឆ្នាំ2013 និង 2014 យើងឃើញថាគណៈបកកណ្ដាលចូលចាប់ដើមមានការទួយបារម្ភទៅលើការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតដោយសេរីនឹងយុត្តិធម៌ដែរបាទអញ្ចឹងបានជាយើងឃើញថាតាំងពីពេលរងមកគឺយើងទាំងពលរដ្ឋទាំងរដ្ឋាភិបាលនឹងគឺយើងអត់មានឃើញឯកការពីការខ្លាចគ្នាទៅវិញទៅមកបាទ
ពីជាពលរដ្ឋគណៈគាត់និយាយទៅគាត់សម្ដៅទៅលើថាតលដោរដ្ឋាភិបាលដោរលោកនេះដោរលោកនោះជាងទៅរដ្ឋាភិបាលក៏យើងឃើញថាជាបន្តបន្តហ្នឹងគេថាមកទឹកមកទឹកមានឫសសោតតិកាពំលៀនចេះពំលៀនចូលបានអញ្ចឹងទៅយើងឃើញក្នុងប្រទេសមួយដែលគូភាគីទាំងសងខាងពិសេសពលរដ្ឋហើយនិងរដ្ឋាភិបាលហ្នឹងរវល់តែខ្លាចគ្នាទៅវិញទៅមកបែបហ្នឹងយើងអត់សូវមានពេលដើម្បីគិតការរួមគ្នាគិតរួមគ្នាពីរឿងការអភិវឌ្ឍបាននេះជារឿង
ជាតិរវាងជប៉ុនហើយនឹងរដ្ឋាភិបាលទីក្រុងភ្នំពេញពេលនេះមិនទាន់មានបាននិយាយគ្នាឯកណោឯកណោក៏ប៉ុន្តែខ្ញុំគិតថាវានឹងអាចមានតួនាទីរបស់ជប៉ុនដែលត្រូវបន្តទៅថ្ងៃនេះបើយើងមើលអំពីផលប្រយោជន៍អ្វីខ្លះដែលជប៉ុនបានផ្ដល់មកលើរដ្ឋាភិបាលកម្ពុជាយើងឃើញថាបើសិនជាគេអំពីចំនួនវិញ ประเทศญี่ปุ่นคือยึดจำนวนประเทศแต่ต่อจำนวนทงจึงเกี่ยวกับประเทศจีนบ้านสำหรับกัมพูชีบ้านหรือไอ้ประกำใจวิ่งยังทำไงนี่คือเงินประมาณเชียร์80,000,000 ดอลลาร์ที่ประกำใจตอนนี้ยื่นขอทางดังทองได้ทางหมอดอปีนี้ประกำใจได้ยื่นบ้านมาปีประเทศญี่ปุ่นคือประเทศญี่ปุ่นคือประเทศที่2แต่การประกำใจทงจึงเกี่ยวกับประเทศจีนบ้านก็ยื่นเรื่องประเทศจีน มันเปล่าประกำใจประมาณเชียร์บุญปอนผมพอรอยเรียนดอลลาร์ดีนะประเทศญี่ปุ่นนั่งก็มันไปเชียงมวยปอนเรียนดอลลาร์หมอกปอนปีรอยปลายเรียนดอลลาร์เนาะครับบางจังหวะเชียร์พอไปย่อจนครั้งนี้ไอ้เรื่องยกต้นจะไปยังเปรียบเทียบในครั้งประเทศในครั้งดับบ้านอาเซียนยังเคยท่าญี่ปุ่นนั่งเรียนตัวในตีโตในลาวที่ในครั้งประเทศกัมพูชายังแบบเปรียบเทียบอยู่มวยนั่งประเทศดัตเต้ในครั้งดับบ้านอาเซียนกับอันใต้ ในไงของมกบาสันเจียประเทศยังเหมือนเมียนสถานการณ์นโยบายปีบ้าหรือก็ตั้งแต่ยุคนู้นคิมเป็นทาจิปุ่นก่อนในไทยบ่งเป็นตัวในที่สำคัญในการวิจิตรในขนมประเทศกัมพูชาของนั้นนี่คือจุมฮอจิปุ่นได้เข้มเข้มทางมาดาวเป็นจิปุ่นในแต่ละชาจุมฮอจิวิจิเมียนมาเอียจุมฮอจิวิจิเมียนระบบจิปุ่นนี่ ในมันบานคลายอย่างปีกาดาสมเนียบเอฟเซนเซ่มันเกิดทายจุดพุ่นเลยแต่มีตัวในตีมวยในขนมสายพเนจรบอกปวดขมายอะไรอยู่ถึงคำทายจุดพุ่นหนึ่งอ่ะช่วยรอพลายเจนเนอร์บิบัตมโยบายในขนมปฏิขมายเยอะมากกว่าแต่ตัวใบจียางแม่ก็ยมเลยแต่เชื่อท่ารอบิบัตมโยบายอย่าบอกขมายนี่คือไตรแต่ดอกไฟเราเวียนขมายในขมายคือไอ้มาไทย ยิ่งเคยเนี่ยทำมาแล้วเป็นนี่ก็น่าปะนโยบายแต่สองข้างนี้กูแต่โยหายได้ท่าวิมีนแต่การแต่เชียร์เนี่ยเราเวียนขมายหนึ่งขมายนี่ไอ้เจตเตอร์ไบเราพลอยเจนเคยนึกว่ายังคนแต่ปังปีสองปีเพียงหนึ่งกระไรนี่ดิอันมีนไอ้กระไรที่เรื่องการนอมสกเยอะแต่โจแต่การแต่เชียร์ทางการประบาดมาลองติดลองติดบ้านลุมนัดตรงไหนเนี่ย ខ្ញុំចង់កាត់ប្រសាសន៍លោកបណ្ឌិតបន្តិចសូមអភ័យទោសលោកបណ្ឌិតតើលោកបណ្ឌិតនៅតែយល់ឃើញថាជប៉ុននឹងនៅតែដើរតួនាទីជាអ្នកសម្របសម្រួលជួយឲ្យមានការចរចាដោយអ្វីដែលជប៉ុនបានធ្វើឡើងកាលពីពេលអតីតកាលក្រោយពេលដែលរៀងរាល់ពេលដែលកម្ពុជាមានវិបត្តិនយោបាយហ្នឹងជប៉ុនតែងតែជួយដោយដើមឲ្យមានការចរចាឡើងតើលោកបណ្ឌិតនៅតែសង្ឃឹមថាជប៉ុននឹងដើរតួនាទីនេះនៅពេលបន្តខាងមុខនេះទៀតដែរឬទេព្រោះថាថ្ងៃ
ខ្ញុំគិតថាមកដល់ពេលនេះវាមានកិច្ចចរចាណាមួយអាចនឹងកើតមានឡើងនៅក្នុងចន្លោះពេលនោះទេដែលក្រុមការប្រដូចដើមរបស់ជប៉ុនហ្នឹងបាទ ខ្ញុំគិតថាមកដល់ពេលនេះវាហាក់ដូចជាពេលវេលាមានកាន់តែខ្លីហើយខ្ញុំមិនរំពឹងថានឹងមានអ្វីប្រែប្រួលជាដុំកពួនតែសម្រាប់ពេលថ្ងៃនេះទៅដល់ថ្ងៃបោះឆ្នោតគឺស្ថានភាពនយោបាយនឹង វិវាទទៅតាមដំណើរស្អីដែលយើងឃើញដូចជាយើងមានការព្រួយបារម្ភបាទហើយប៉ុន្តែរឿងសំខាន់ដែលសំណួរដែលនៅចោតសួរនោះថាតើការបោះឆ្នោតនៅក្នុងឆ្នាំ2017នេះលទ្ធផលចុងក្រោយនឹងត្រូវបានអន្តរជាតិគេទទួលស្គាល់ដែរឬអត់បាទហើយនៅពេលដែលបើសិនជាការបោះឆ្នោតនឹងត្រូវហើយរដ្ឋាភិបាលថ្មីមិនត្រូវបានអន្តរជាតិគេទទួលស្គាល់នោះទេបាទអានឹងវានឹងអាចប្រទេសខ្មែរយើងនឹងអាចឈានចូលទៅ ក្នុងដំណាក់កាលមួយទៀតដែលវានឹងអាចឲ្យមានអន្តរជាតិគេនឹងមានវិធានការអីផ្លែៗទៀតបាទហើយនៅពេលនោះខ្ញុំសង្ឃឹមថាជប៉ុនទំនងដូចជានឹងមិនអាចឈរមើល
ปัจจัยอวิบัติในขนมประเทศไทยยืนยันปตอกรายการบอชนาทให้ปีเสกก็ยังเคยนักจุดปนก็ชีไดกูเตียงเศรษฐกิจเตียงยุทธีจมวยนั่งอเมริกันยังไปเจอตัวตีที่ไหนบ้างจังหวัดเชียงรายตรงตรงท้าเวียนงานยืนผลลือคลาสสำหรับพื้นที่บอชจุดปนตรงกระดอกรายการ ไอ้สมัยยังบ้านลุงมันได้ตรองจำนวนนี้ประสันบาร์การจ้าจานามุ้ยมันบานการเมืองล้างในขนมหลงเปลมุ่นการปฏิชัดในการกำหนดจอชมุขณะปั่นโยบายนุตเต้ตาเป็นนุสเซนาโยดอสไรดมดอสไรวิบันโยบายในกัมพูชีขณะปะระบบเรียงขณะปะพิจุนกัมพูชีนั่งขณะปะสังครูชีนั่งคลายเตยเชียอย่างนาบุ้งประสันบาร์ขณะปะสังครูชีนั่งแต่มันอาจโจรมในขนมการบอชนาวขังมุกนิบานได้ซาแต่หัวกากำหนดปฏิชัดระบบโกจบอไฮนุบ้าน ชิมกระทะมาดาวปีนี้ใครไงนี่ยังกระทะกาบอชนาวนึงประพฤติหนึ่งอาจจะประพฤติได้มันมีสังครูชีติบาสปันได้เรื่องสำคัญมวยนุกมายื่นเมื่อหลังปีบัตรนโยบายของชนะมาปอนผมบอกเลยการสับผมเปิดเผยแล้วนึงปีปอนดาผมเปิดปีปอนดาผมใบก็มันใช้จะเข้าเนียนในขนม ชนำการสับผมเปิดการสับผมใบได้คือในปีนู้นกลายเป็นกาบชนาวชนำการสับผมใบยังเคยท่ากระนาปะรัฐบาลนั่นคือกลายเป็นกระนาปะการอำนาจในบ้านตัวในเชียงจุ่มเนี้ยไปยังเคยท่ากระนาปะเรื่องตีนบานเชียงโจทย์บังเป็นตัวในที่กระนาปะประชังมวยได้คราวนี้ก็เพื่อเอากระทบอีกบ้านตัวเพียบสอบฉบับบ้าน ปัจจัยเหล่านี้ในกระทรวงชั้นนำวันดับผมใบนี้ยืนกับปงแต่สำลังเมื่อได้ทัดตาการบัญชีนาวปีปอนดับผมใบการบัญชีนาวมันรัฐบาลเวียนหนึ่งอาจพัดดาวเอาอีกขณะปะประชังน้ำมวยแต่มีปฏิปุลโตอย่างมอมแต่อาจงอผมเป็นตัวในตีจำนวนขณะปะสังครูเชียร์บานนอกบาร์ไฮบาร์เซนจิมีนขณะปะน้ำมวยหนึ่งอาจมีบานสมเลงคละในขนม สุพีสำหรับการบอชอปีปอนดับผมไปเวียนหนึ่งอาจเฟอร์เอาทัตตพีในระดับพอลในการบอชนาวนั่งอาจเวียนการตัวสกอร์หรือก็การชนะประเด็นไม่ดังใบชีนตลอดการตัวสกอร์ปีอันตรายเชียนปองได้บ้างก็เป็นแต่ยืนคลับเคยชนะไปทางในขนมปฏิกิริยายืนนี้เรื่องหลักที่ปีกีตะวันตกนี้ยืนจูบบัตรมาดาวปีนี้บุญดองไอ บ้านในช่วงชั้นนำสายสับผมพอประมาณสายผมเพิ่มเดี๋ยวจูบมาดองได้กลอยตีสำเร็งกับบ้านกระนาปะประชังเพื่อเป็นสมโตสำเร็งอยู่บ้านไปชีตะปไตนี่บ้านการดาวสุดสร้างยังคืนตีจงมพอดก็เติร์ลรวมเรียนเจ้าบ้านกระนาปะบ้านจำนวนรวมเรียนเจ้าบ้านชั้นนำห้าสับผมเพิ่มก่อนเรียนจังโดยเฉพาะที่คือโปรดขมายกันนำเรียนผลโลกในหลักที่ไปชีตะปไตก็คือจากการเลื่อนนะปัจจัยก่อเติร์ลหลุดเตวิ้งดาวิซาแต่ รัฐบาลมันอาจกรุบกรองบานไทยไปยังเมืองนองชนำการสับผมเปิลขอจูบไปบัตรโดยที่ได้ไทยหลังนี้นองชนำปีก่อนดอกผมเปิลไปยังเคยสถานการณ์โดยที่ได้บ้างจังในนองสถานเพียบแบบนี้เวียดบานตลอดเมรีทอยเยอร์บานกึศต่างอ่อนนี้ถ้าเธอเห็นไอ้บานเชียร์ในนองตัวเตียงนี้อะไรที่ไปเจอปัจจัยนี่คือโปรตัวสกอร์ชาวนาเมียนผลลบนี่คือทำการเลื่อน ก็เป็นได้ผลลบคณะคิดต่อได้มวยแต่การเมียนสำเร็จอาจจะนั่งไปเจียบ้านไปมวยหนึ่งคณะปะแต่การดำเนินระบบรัฐบาลก็จึงนอนเมาอยู่เคยทางเตยเทอร์เรียจะเป็นมาเจ้าหนึ่งชีพในมวยเด็ดเพื่อเอาเตียงรัฐบาลอย่างนั้นโยบายให้หนึ่งโปรดการไปเจียบส่วนไหนเป็นนักเมื่อไรเว้นอาตาวิมีนปัญหาไอ้ในขนมกลายหนึ่งบางไปยื่นร้องไงนี่ไปยื่นมาเมื่อไรนี่เคยทางต่อไปนี่ คือยื่นคลาดเคลียร์นั่นคือคลาดเคลียร์แต่เว้นจะมาเราจะบังเบียดปีตาคือคลาดเคลียร์ในสายไปอ่านละที่ไปเจียตะปไตนี้วิจารณ์ดาวมริเดียวดาวทางเรือนไปจะเรือนไปเมื่อเธอไอ้บุปผาคือครองนั่นมันอ่านมีหลักตะเพียบขนมการสำรองสำรวจหรือจำเมื่อการีกุลอันหนึ่งบางเทวดาจันนาบ่เอาเรื่องจะเตี้ยเรียนง่ายปะปอลเราตาคือครองน่าจะเป็นบางจังหวะตัวนี้เรียนเจริญมือจะขมายจะแม่นโยบายจะโปรดกูแต่น้องให้เป็นดังเว้นเฮา คิดเมื่อถ้าเราที่ไปเจอตัวตายด้วยลำนาการไปเจอตัวตายไม่ใช่นอนเมาในการไอ้เพียบเพียบว่าแล้วนี่ยังใบบาทนี่เลยซาแต่ที่ไปเจอตัวตายยังไงมาบ้านเชิงสลบสกเลยมาเว้นคือลงมันดัดมันเมียนสังคมต่อสลายทางหนึ่งเมียนโซเรียเซนาริโอนโยบายแต่ทางคณะป้าสังครูชิดหนึ่งรูหลังเว้นให้อาจารย์รวมกับบอชนาทขมุกนี่เต๋อบ้านมาดาวเปลี่ยนนี่คือยังมันเมียนเนี่ยมันเคยสัญญานามวยเดือนงานนอนสังครูชิดเอาเว้นที่ปัจจัยเพียงเพื่อทางอันตรายคิดหนึ่งในร่วงจำมือม
nơi tây bản to nơi trong lẽ khăn nơi của thanh ca nơi yếu bại bạch bản nơi bản to tiết nút sầm nôn chảo xua thật ta kia từ tour score rồi còn mình từ tour score hai người phía đây bà sân chia mình nghiên ca từ tour score thì anh đã chia nút ở nước ban trên cơ thảo viên đường hai miền sầm tia đấy phải phải từ một tiền bạc còn tại trong nơi tại cơ thảo rương sầm khăn nơi phía này từ mai đến mai tới tại cơ thảo như ai là nguyên hai thì nước mơ từ lúc ấy để viên ai chưa bán từ bọc như là bài nón là thi với chia từ tay mũi đại trang cả nạp bạc thân làm mai còn từ tour bán hai cả nạp bạc phải chăng nó có បាទធ្វើដំណើរទៅជាមួយគ្នាបានដល់មានការគម្រាមកំហែងគ្នាដោយសារថ្ងៃបាទអរគុណលោកបណ្ឌិតហើយឥឡូវនេះយើងងាកមកមើលអំពីបញ្ហារបស់ប្រទេសជប៉ុនម្ដងតំណាក់តំណងរវាងកម្ពុជានិងជប៉ុនយើងឃើញថាកន្លងមកជប៉ុនតែងតែអនុវត្តនៅវិធីសាស្ត្រឬយុទ្ធសាស្ត្រមួយដែលមានលក្ខណៈមិនជាលក្ខណៈរឹងរូសមកលើរដ្ឋាភិបាលឬរបបក្រុងភ្នំពេញឡើយគឺជាលក្ខណៈទន់ភ្លន់នយោបាយការទូតបែបទន់ភ្លន់គឺផ្ទុយពីសាលាពីប្រ
ដែលមាននយោបាយផ្សេងៗមកលើរបបក្រុងភ្នំពេញផ្ទុយទៅវិញជប៉ុនតែងតែដោះស្រាយបញ្ហាតាមវិធីត្រជាក់ដែលយើងអាចថាជាវិធីត្រជាក់តើលោកមនិតយល់ថាតើមានហេតុផលអ្វីនៅពីក្រោយនេះទេដែលបណ្ដាលឲ្យជប៉ុនមានវិធីប្រើប្រាស់វិធីសាស្ត្រត្រជាក់ដើម្បីដោះស្រាយក្នុងទំនាក់ទំនងការទូតរវាងកម្ពុជានិងជប៉ុននៅពេលនេះបាទ បាទក្រៅពីជំនួយហើយនិងប្រាក់កម្ចីនេះយើងដឹងថាជប៉ុនគេគិតអំពីរឿងសេដ្ឋកិច្ចរបស់គេនឹងច្រើនជាងបាទអញ្ចឹងជាមិនសូវជាខ្វល់នឹងប្រយោជន៍ប្រទេសណាទេគឺថាគេនយោបាយការបរទេសគឺខ្មិចឲ្យប្រទេសគេបានរីកចម្រើនមកអញ្ចឹងខ្ញុំគិតថាជប៉ុនមិនងាយនឹងធ្វើការប្រកាសយើងថាដាក់ទំនៀមឬផ្ដំទៀតទុកទៅលើប្រទេសណា មួយងាយៗដូចជាប្រទេសដទៃទៀតដែរបាទប្រជាជនគិតពីរឿងសេដ្ឋកិច្ចហើយយើងឃើញថាបែរថាថ្ងៃទោះបីយើងមិនទាន់មានបានជំនួយពីប្រទេសជប៉ុនឬក៏ជាការវិនិយោគទុនអីក៏យើងឃើញថារថយន្តអីក៏យើងប្រើរបស់ជប៉ុននឹងច្រើនដែរបាទអញ្ចឹងជប៉ុនគេគិតទីផ្សារនឹងជារឿងធំមកហើយក៏ប៉ុន្តែបើសិនជាស្ថានភាពវិបត្តិនយោបាយរបស់ប្រទេសខ្មែរនឹងឬក៏ប្រទេសណាមួយវាឈានទៅរកការ ដល់ធ្វើឲ្យមានផលប៉ះពាល់អវិជ្ជមានណាមួយទៅលើអាការរស់ស៊ីរបស់គេនឹងអានឹងក៏គេពិចារណាឡើងវិញហើយខ្ញុំគិតថាដូចជាប្រទេសចិនក៏មានចំហដូចគ្នាដែរគឺថាគេមិនមែនចេះតែគ្រប់គ្រងយើងក៏ប៉ុន្តែនៅពេលណាដែលប្រទេសមួយនឹងវាត្រូវជារិះឈានទៅរកការបាក់បែកយូរធ្វើឲ្យមានបញ្ហាដល់លំអរស៊ីរបស់គេទាំងឯងខាងមុខនោះអានឹងវាក៏ គេក៏ពិចារណាបាទអញ្ចឹងជាបានជាប្រទេសក្រីក្រមួយចំនួននឹងនៅពេលដែលយើងទទួលជំនួយពីប្រទេសចិនប្រទេសអីហ្នឹងទីចុងបំផុតហ្នឹងគឺយើងត្រូវរងទទួលឥទ្ធិពលរបស់គេយើងអត់ហ៊ាននិយាយយើងអត់ហ៊ានថាអីជាមួយគេបាទអានេះជារឿងមួយដែរ យើងមានការព្រួយបារម្ភសម្រាប់ប្រទេសកម្ពុជាយើងបាទត្រង់ចំណុចនេះលោកមនិតកាលពីពេលកិច្ចប្រជុំសម័យប្រជុំលើកទី30នៅអង្គការសហប្រជាជាតិក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសអីនោះបាទយើងឃើញថាប្រទេសចំនួន48បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសកម្ពុជារបបលោកហ៊ុនសែនបច្ចុប្បន្នហើយបានចេញសេចក្តីថ្លែងការណ៍អំពាវនាវនិងជំរុញឲ្យរបបលោកហ៊ុនសែនធ្វើយ៉ាងណាដើម្បីធានាថ
ដែលផ្ដួចដើមឡើងដោយប្រទេសញូណូវែលសេឡង់និងប្រទេសអូស្ត្រាលីនោះដែរយើងឃើញថាมันមានប្រទេសជប៉ុននៅក្នុងនោះទេគឺប្រទេសជប៉ុនបើហាក់បីដូចជាស្ងាត់ហើយព្យាយាមមិនជាប់ ពាក់ព័ន្ធឬក៏មិនរវីរវល់ជាមួយនឹងប័ណ្ណយោបាយនៅកម្ពុជាតើការដែលមិនជ័យរវីរវល់ខ្លាំងឬក៏ចេញមុខខ្លាំងនៅលើឆាកអន្តរជាតិដើម្បីចូលរួមជួយដោះស្រាយឬក៏លើកយកពីបាត់នេះឲ្យអន្តរជាតិដឹងនោះជាផ្នែកមួយដែលជប៉ុនកំពុងតែព្រួយបារម្ភលើឥទ្ធិពលរបស់មហាអំណាចចិនដែលកំពុងតែកើនឡើងទេស្របពេលដែលពេលនេះជប៉ុនកំពុងតែដាក់ចេញនូវនយោបាយការបរទេសថ្មីគឺយុទ្ធសាស្ត្រឥណ្ឌូ-ប៉ាស៊ីហ្វិកដែលគ្
ហើយនឹងប្រទេសឥណ្ឌានោះដែរបាទតើលោកបណ្ឌិតយល់ឃើញយ៉ាងនេះទេចំពោះទស្សនៈនេះបាទ បាទតាមពិតយើងមើលទៅនៅក្នុងប្រទេសខ្មែរយើងនេះក៏មាននឹងអាចមានការប្រកួតប្រជែងគ្នាផ្នែកនយោបាយការបរទេសរវាងជប៉ុននិងប្រទេសចិនផងដែរបាទ
ក៏ប៉ុន្តែបើសិនជាយើងមើលអំពីទឹកប្រជុំនៃប្រទេសទាំងខ្សែ ជប៉ុនមិនមែនពង្រួយកតោចទាំងស្រុងនៅក្នុងស្ថានភាពនៃការជួបប្រជុំគឺគេមិនចង់យករឿងហ្នឹងដើម្បីឲ្យទៅជាឧបសគ្គនៃការដំណើរទស្សនកិច្ចរយៈពេលថ្ងៃទេបាទហើយបើយើងមើលពីជំនួយក៏ចឹងដែរព្រោះពេលខ្លះខ្ញុំឃើញអ្នកនយោបាយយើងហ្នឹងច្រើនតែយកបញ្ហាជំនួយហ្នឹងមកភ្ជាប់ជាមួយនឹងវិបត្តិនយោបាយដែរព្រោះយើងឃើញថាក្នុងស្ថានភាពនៃប្រាក់ជំនួយថ្ងៃនេះគឺភាគច្រើនជាប្រាក់កម្ចីទេបាទបាទបាទអញ្ចឹងឲ្យថ្លៃមកគឺថាលោកមនិតយកឃើញថា បាទបាទអញ្ចឹងឲ្យថ្លៃមកគឺថាលោកមនិតយកឃើញថាជប៉ុនអាចថាទេដែលថាជប៉ុនអាចគិតពីអត្ថប្រយោជន៍ខ្លួនឯងជាជាងគិតគូពីលទ្ធិប្រជាធិបតេយ្យនឹងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាហ្នឹងដើម្បីអីដើម្បីឲ្យខ្លួនឯងរក្សាឥទ្ធិពលរបស់ខ្លួននៅក្នុងអាស៊ីអាគ្នេយ៍ដីគោកឬក៏តំបន់អាស៊ានហ្នឹងដើម្បីទប់ទល់ជាមួយនឹងមហាអំណាចចិនរួមនឹងការការពារសេដ្ឋកិច្ចឬក៏វិនិយោគរបស់ខ្លួននៅក្ន
ជាទេបាទបាទបើយើងមើលក្នុងតម្រាតារាងនៃការវិនិយោគទុនរបស់ជប៉ុននៅក្នុងប្រទេសអាស៊ានទាំងដប់នេះគឺយើងឃើញថាប្រទេសខ្មែរយើងនៅទៀតជាងគេប៉ុន្តែប្រទេសដទៃក្នុងតំបន់ឃើញថាការវិនិយោគទុនរបស់ជប៉ុននឹងវាចាប់ផ្ដើមកើនឡើងទៅក្នុងប្រទេសខ្លះរហូតដល់មានតុល្យភាពរវាងវិនិយោគទុនហើយចិននឹងចង់ស្មើគ្នាណាបាទទៀតទៅនៅប្រទេសយើងទេប៉ុន្តែខ្ញុំគិតថាជប៉ុនក៏គេនៅតែ រមជ្ឈបាយក្នុងតាធ្វើម៉េចឲ្យមានការពាក់ព័ន្ធនៅការវិនិយោគទុនមកប្រទេសខ្មែរហ្នឹងកើនឡើងច្រើនដែរបាទហើយដើម្បីឲ្យវិនិយោគទុនមកគេដើរបានស្រួលនោះគេត្រូវតែដោះស្រាយឬក៏ជួយសម្របសម្រួលតាមបែបណាមួយដើម្បីឲ្យស្ថានភាពនយោបាយក្នុងប្រទេសហ្នឹងមិនឲ្យជួបវិបត្តិដែរបងប្អូនទោះបីជាពុនមកវិនិយោគទុននឹងស្រុកខ្មែរយើងក៏វិនិយោគទុននឹងក៏ត្រូវរកស៊ីជាមួយប្រទេសដទៃទៀតនៅក្នុងពិភពលោកដែរក៏ប៉ុន្តែបើស
ក៏មិនអាចរីធំធាត់ទៅបានដែរបាទនេះវាជារឿងធម្មតាសម្រាប់អ្នកពីបាទគឺជាប្រយោជន៍មកពីមុនបាទបាទអរគុណលោកដិតសំណួរចុងក្រោយរបស់ខ្ញុំឃើញថាអំពីគេដំណើររបស់ជប៉ុនយើងឃើញថាកន្លងមកតាំងពីការបោះឆ្នោតលើដំបូងតាមរយៈការចូលរួមរបស់អ៊ុនតាក់ជាលើដំបូងហ្នឹងគឺថាជប៉ុនបានព្យាយាមចូលរួមយ៉ាងសកម្មនៅក្នុងដំណើរការប្រជាធិបតេយ្យនៅកម្ពុជាបាទដោយសកម្មឬក៏ដោយប្រយោលហ្នឹងហើយនេះគឺជាផ្នែកមួយនៃការរក្ស
ដោយផ្ទាល់នៅលើផ្ទៃកម្ពុជានឹងគឺបានលុកលុយខ្មែរយើងដោយបានដាក់ជានិមធ្វើត្រាអាណានិគមក្រោយពេលកាដកចេញដោយមួយរយៈពេលខ្លីរបស់អាណានិគមបារាំងនោះបាទអញ្ចឹងថាតើពេលនេះប្រសិនបើជប៉ុននៅតែមិនចូលរួមអើពើដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាតែបែរជាទៅចូលដៃចូលជើងជាមួយនឹងរបបលោកហ៊ុនសែនដែលបានរំលាយលទ្ធិប្រជាធិបតេយ្យជាសាពលនៅកម្ពុជានៅពេលនេះតើមុខមាត់ជប៉ុននឹងគេដំណើរប្រវត្តិសាស្ត្រជប៉ុនដែល
ហើយក៏មានអារម្មណ៍ជាវិជ្ជមាននឹងទាំងស្រុងទៅលើចំហរបស់ជប៉ុនក្នុងការដោះស្រាយរឿងវិបត្តិនយោបាយក្នុងស្រុកខ្មែរទេបាទក្នុងនោះគឺយើងឃើញថាប្រមាណថ្ងៃមុនជប៉ុនបានសាកល្បងម្ដងហើយជប៉ុនក៏ជា
ទូអង្គមួយនៃទឹកប្រំពៃងទីក្រុងប៉ារីផងដែរបាទហើយប៉ុន្តែខ្ញុំយើងចាំមើលតទៅទៀតថាតើបើសិនជាការបោះឆ្នោតនៅក្នុងឆ្នាំ2018នេះនៅតែបន្តដោយផ្អែកលើវិបត្តិនយោបាយបច្ចុប្បន្នហើយនៅពេលដែលលទ្ធផលបោះឆ្នោតចុងក្រោយមិនត្រូវបាន អន្តរជាតិទទួលស្គាល់នោះគឺយើងនឹងចាំមើលទៀតថាតើជប៉ុននឹងនៅឈរមើលបន្តទៅទៀតដែរឬក៏ជប៉ុននឹងចូលរួមក្នុងការធ្វើម៉េចដើម្បីប្រជុំប្រជុំនយោបាយថ្មីយើងឲ្យចាប់ផ្ដើមទៅជាគ្នាឡើងវិញបាទយើងចាំមើលទៅលទ្ធផលក្រោយពីឆ្នាំ2018ប៉ុន្តែសម្រាប់ពេលឥឡូវនេះដល់2018វាដូចជាយឺតពេលបើសិនជាមានដំណោះស្រាយណាមួយនោះក៏ខ្ញុំគិតថាសម្រាប់ ការវិលមកវិញរបស់សង្គមជាតិក៏មិនដឹងជាវិលមកធ្វើអីទេព្រោះវារៀបអីអត់ទាន់ធ្វើអីក៏អត់ទាន់ផងដែរបាទបាទអញ្ចឹងយើងមកចាំមើលកាត់ព័ត៌មានបំបីបាទបាទអរគុណលោកមនិតច្រើនដែលតែងតែចូលរួមនៅក្នុងកម្មវិធីផ្សាយរបស់អាស៊ីសេរីបាទសូមជម្រាបលាលោកមនិតនៅពេលនេះបាទសូមជូនពរសុខភាពល្អបាទបាទសូមអរគុណបាទសូមជម្រាបលាបាទ បាននៅនៅនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាននៅក្នុងឱកាសឆ្នាំថ្មីខាងមុខនេះសង្គមស៊ីវិលនិងប្រជាសហគមន៍មួយចំនួនចង់ឲ្យអ្នកនយោបាយខ្មែរបញ្ឈប់ការផ្ដោះផ្ដោងសង្គ្រាមពាក្យសម្ដីដាក់គ្នាទៅវិញទៅមកជាបន្តបន្ទាប់ដើម្បីឲ្យពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរខា
ដែលបានបង្កឡើងដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានបង្កឡើងដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានបង្កឡើងដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានបង្កឡើងដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានបង្កឡើងដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានបង្កឡើងដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានប
ដែលបានបង្កឡើងដោយសារតែការបោះឆ្នោតរបស់ប្រជាពលរដ្ឋនៅក្នុងលក្ខខណ្ឌនយោបាយខ្មែរចេះតែបង្កសង្គ្រាមពាក្យសម្ដីដាក់គ្នាជាបន្តទៀតនោះគឺនឹងធ្វើឲ្យពួកគាត់ខ្លាចរអាមិនចង់ដើរលេងកំសាន្តនៅតំបន់ផ្សេងៗតាមចិត្តដែលចង់ឡើយដោយខ្លាចក្រែងមានអ្វីមិនល្អកើតឡើង ចាប់ប្រធានមជ្ឈមណ្ឌលអប់រំប្រជាប្រដ្ឋដើម្បីការប្រវត្តិនិងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថាដើម្បីឲ្យប្រជាប្រដ្ឋកាន់តែមានទឹកចិត្តសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះអ្នកនយោបាយខ្មែរក៏បីផ្អាកឬក៏បញ្ឈប់សង្គ្រាមពាក្យសម្ដីដាក់គ្នាមួយលើសិន ខ្ញុំក៏សង្កេតឃើញថាពិធីបុណ្យចូលឆ្នាំនេះវាជាពិធីមួយដែលប្រជាពលរដ្ឋចង់សប្បាយដោយទឹកប្រកបដោយគ្មានកង្វល់ក្នុងចិត្តបាទហើយជាមួយគ្នានោះដែរក៏គួរតែអ្នកនយោបាយនឹងថែមធ្លាប់ធ្វើកន្លងមកឲ្យថាមិនប្រើវោហារសាស្ត្រដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ប្រជាពលរដ្ឋណាបាទកន្លងមកនយោបាយប្រកាសផ្ដល់សន្តិសុខការជួយឆ្នាំកាលលើកមុនបាទឆ្នាំមុនចេញថាបីឆ្នាំនេះអាចធ្វើបានទឹកចិត្តតាមប្រស
ជាប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននិងអតីតប្រធានគណៈបកប្រជាជនលោកសំរងស៊ីបានដឹកដៃគ្នាចូលរួមព្រឹត្តិការណ៍អង្គការសង្គ្រាមហើយនឹងបានភ្លក់អន្សមយៈរួមគ្នាទៀតផងចាក់ក្នុងឱកាសនោះលោកហ៊ុនសែនក៏បានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរឲ្យចេះរួបរួមសាមគ្គីគ្នាដើម្បីជំរុញឲ្យប្រទេសក្រីក្រមួយនេះមានភាពខ្លាំងរឹងមាំ បន្ថែមពីនេះលោកក៏សូមបញ្ចប់នៅវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកហើយត្រមៃស៊ីត្រីជាដើមចំណែកឲ្យលោកសំរងស៊ីវិញនៅពេលនោះក៏បានលើកឡើងថាវត្តមានរបស់ពួកលោកកាលនោះគឺជាសារមួយបង្ហាញដល់ប្រជាប្រដ្ឋខ្មែរគ្រប់លំដាប់ថ្នាក់ត្រូវចេះសាមគ្គីគ្នាដើម្បីប្រយោជន៍ជាតិទាំងមូល លោកសំរងស៊ីថែមទាំងអំពាវនាវឲ្យប្រកាន់យកវប្បធម៌សន្តិភាពគ្រប់គ្នាទុកចិត្តគ្នានិងធ្វើអំពើល្អរួមគ្នាដើម្បីតម្កល់ទុកផលប្រយោជន៍ជាតិជាធំចាសកម្មភាពរបស់ប្រធានគណៈបកធំធំទាំងពីរនៅពេលនោះបានធ្វើឲ្យប្រដ្ឋខ្មែរមានក្តីរំភើបនិងស្ងប់ចិត្តបានមួយរយៈពេលដែរដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មី បាទទោះបីជាបពធសន្តានីរបស់អ្នកនយោបាយទាំងនោះបានព្រមតែមួយចំអិនកំពឹសក៏ដោយចាក្នុងបទសម្ភារជាមួយនឹងបច្ចុប្បន្នស្រីកាលពីយុគថ្ងៃទី7ខែមេសាអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនៅតែបន្តវាយប្រហារទៅរបបលោកហ៊ុនសែនថាជារបបផ្ដាច់ការបំផ្លាញជាតិនិងធ្លាប់ខ្ចីលុយបរទេសមកបំរើអំណាចផ្ដាច់ការរបស់ខ្លួននិងបំរើមហិច្ឆតាឲ្យវៀតណាមទៀតផង ដោយឡែកអ្នកនាំពាក្យគណៈបកកណ្ដាលណៃវិញលោកសុកអេសានក៏បានលើកឡើងនៅក្នុងប្រព័ន្ធឃោសនារបស់ខ្លួនដែលបានវាយប្រហារទៅលោកសំរងស៊ីថាជាអ្នកនយោបាយពឹសពុលជាដើម
ប្រជាសហគមន៍នៅស្រុកមេមត់ខេត្តត្បូងឃ្មុំដែលសុំមិនបញ្ចេញឈ្មោះបាននិយាយថាពួកគាត់បារម្ភណាស់នៅពេលដែលឃើញអ្នកនយោបាយខ្មែរបែកបាក់គ្នានិងចេះតែបង្កសង្គ្រាមពាក្យសម្ដីដាក់គ្នាឥតឈប់ឈរចាំមិនតែប៉ុណ្ណោះសង្គ្រាមពាក្យសម្ដីរបស់អ្នកនយោបាយនេះគឺធ្វើឲ្យពួកគាត់មិនសូវស្ងប់ចិត្តដើម្បីចូលរួមនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីនោះឡើយ บ่าบ่าเนี่ยนโยบายต่างๆคณะปะกันอำนาจคณะปะประชังบ่าตอนที่เราเรียกตัวก็จะไปทำไมยืนมันลุดลุกรีดจำรานมันโปรดเลียนกาจะไรเทียบมันจืดตกจับเนี่ยตักน้องเนี่ยนโยบายกรุ๊ปไทยคณะปะประชังคณะปะการอำนาจโปรดมันแตงเต้กรุ๊ปจะไปจีริงหรือโหดโปรดสั้นบ่าเนี่ยนโยบายน่าจะเตี้ยมุกเตี้ยดักนี่คือโปรดเลียนกาหลุมบ้านึงเลียนกาไฟคลาย จามันไตรอังเกตสมาคมกาเปียสนออัฐเข็ดวงคมุมโลกเลนเซิงฮานได้แต่งจะจ๊อกตามมูลฐานสังเกตเคยทาปรัฐปัจจุบันกาปรบรมจำพวกสถานการณ์อยู่ใบเนเปปัจจุบันประกอบแมนโลกบรรดาทาปรัฐพรมแตงสังคมสิเวิลคือมันเตรมแต่จ้องเคยหนักอยู่ใบมันชอบสังเกตเปียสมได้ขนมอักกะบนโจชนำทำไมปนเตะก็ปันไตปวกอดจ้องเอาหนักอยู่ใบขมายบรรจับกาปีประหาคณีรหดเต๋อหายเงี่ยหมกจอจ้าโรคดำนอสไรดาวิสันเตปิธีนังรวบรวมสามกีเคลียงวิ่งดาวประกันชอบในปรุงวิหีทวัดแต
ជនជាតិដើមភាគតិចនៅខេត្តភ្នំសានត្អូនត្អែតពីការខកខានមិនបានចូលរួមអបអរពិធីបុណ្យចូលឆ្នាំថ្មីដោយប្រវត្តិតីទៀតតើមូលហេតុអ្វីបានជាជនជាតិដើមភាគតិចទាំងនោះត្រូវខកខានយ៉ាងដូច្នេះចាលោកនាងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាអំពីរឿងនេះនាពេលបន្តិចទៀតនេះ បានលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីក្រុមកម្មកកម្មការនីដែលមានចំនួនជាមួយថកែរោងចក្ររឿងមិនព្រមបើកប្រាក់ខែឲ្យតាំងពីខែមករាដើមឆ្នាំ2018នេះអះអាងថានៅពេលបន់ចូលឆ្នាំខ្មែរខាងមុខនេះពួកគេគ្មានគម្រោងទៅលេងស្រុកកំណើតដោយកម្មកកដទៃទៀតទេដោយសារតែពុំមានប្រាក់ចាយវីដោយគេដោយឯងដទៃទៀតបាត់ក្រុមសហជីព เตรียมตีเอาถกแก่กรุบฉบับกลางเงียบักลอยเอากรรมกรกรรมการนี้ในมุนโจชนำขมายดำใบเอาปุกวัดเมียนออกกัสจุบจุมครูซานในไอสระกำนัดบาดส้มเจนลูนันเนียงสลับสกเรียการบอลลูกเซย์บันดจุมเป็นปอนเมนิสโดยตาตือกรรมการนี้ในโรงจะเฟอร์กาวันอัพเรียลในสังกัดจะองแรกร้อมคันเมนเจริทินิปรุงปิงบานอดังทาปิธีบนโจชนำทำไมขมุกนี้ปุกวัดมันอาจจะเล่นสระกำนัด บานโดยกรรมกอทุกการในโรงจักรดนตรีเจตีดาวซาตายเทกายจุนจิตกเรในตายเหมือนพร้อมบางประชนุอัดปูกอดกรมกรรมกอบางปรับทาปูกอดพิจารณ์บานนวมเพียวิจารณ์ฉนังมุงโพยกันตีลหมกจองต้องได้ขมกโรงจักรดับใบเตรียมเตี้ยอ่อยเป็นการบางประคายปรุริยาเปลี่ยนใบคายกันลองมองหอยได้ปูกอดมันตอนบานตะตัวประชนุโดยใช้ปูกอดเมียนประบองไทยเตี้ยนั่งเนี่ยคลาติดบานจุเปะลอยธนีเกียไทม์เดือดพอง กรรมการนี้มันเนี่ยลูกใส่ศอกสำนักปรับท่าปูกวัดศอกสลายจมพัวกาขอคานตะเลยศอกกำนัดในชั้นนี้จุบใบจิปูกวัดบานฟอสไฟรกเกจอันดรากุมเตยกระทรวงการเงี้ยจิจารเลือกบ่หอยก็ปนตายเนตายเหมือนตอนมีหลับตะพอลอยลูกใส่ศอกสำนักเตรียมเตียรถทาพิบาลคืออันดรากุมขนงเรื่องนี้ดำใบนานน้อมหรือก็บังคอมเตยถกายรูจะเอากรุบจับกางเงี้ย นังกู้ใจมกมาปลาประชนวอกรรมกอขนงรงจะรู้จำกัดยกพิธกายวิ่งนำใบอาจอ่อยปุกวัดมินละตะเพียบจะเล่นสกับนักในโดยโจชน้ำโดยเกียร์ไอบานกาปิดไทยที่ดับลมไว้คายแมกราดกรรมกอรงจะเฟอร์กาวอนอัพเรียลบานเลือกเนียมกนัญญัตในคดการไลลุนิโยรามันเตรหุนแสนมาดองหายนำใบสนาสมตอปีลูกหุนแสนเอาจุยโรคดำนักสายจูนปุกวัดกรรมกอรงจะเฟอร์กาวอนเอาดังเตถา ทกายโรงจะจุนจิตกุเรคังตะบงพลอบเมียนประวัติรถจ้ากรรมกอในโรงจะกาวอนในครองตรงตะขมายก็ปนตายโรงจะกาวอนในครองตะขมายแต่บานตุลาการจึงในการบังควบไอกรรมกอลุไลหลงซอมแพร่โรงจะกลายเปลี่ยนกรรมกอได้เยี่ยมโรงจะรอบค้าแต่งยุบแต่ไงในขามุกโรงจะหนุ่มจมลูกระเวียงกรรมกอนั่งทกายโรงจะเฟอร์กาวอนนี่โอบันไล่ต่างปีดามขายแมกนาชนะปีปอนดับลำใบกรมกรรมกอประทาทกายโรงจะ ในแต่ปลาปลาเพลาตุลากาดำใบบังคอมอัยกรรมกอโจทุกาวิ่งขนงระยะเปลี่ยนมันบ่าวประชนูลอัยใบคายมหาหนุ่มปุกวัฒนาดำใบรงจำตัวประชนูลนังเจียวเวียงทกายยกเลยเจ้ากรรมกอนังสหจิต
ថាមានចរិតញុះញង់ឬបាត់ផ្លូវជាដើមនោះពួកគាត់ក៏បានបង្ខំចិត្តចូលធ្វើការវិញតាមសេចក្តីបង្គាប់របស់តុលាការបើទោះបីជាបីខែមកហើយពួកគាត់ពុំបានទទួលប្រាក់ឈ្នួលមួយរៀលសោះអាស៊ីស្រីនៅពុំទាន់អាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបានទេជួយវិញករណីកម្មករគ្មានលុយទៅស្រុកកំណើតនៅបន្ទោចឆ្នាំថ្មីដោយសារតែថៅកែមិនព្រមបើកប្រាក់ឈ្នួលឲ្យ ប្រធានសហជីពស៊ីកាឌូប្រចាំរោងចក្រធ្វើកាវុនលោកខឹមមករាឲ្យដឹងថាក្រុមកម្មករទើបនាំគ្នាចេញមកធ្វើកោតកម្មចងតង់ដេកនៅខាងមុខរោងចក្រម្ដងទៀតការពីថ្ងៃទី 6 ខែមេសាលោកថាការពីថ្ងៃទី 5 មេសាភិក្ខុទាំង 3មានសហជីពថៅកែរោងចក្រនិងមន្ត្រីក្រសួងការងារបានប្រជុំគ្នារកដំណោះស្រាយប៉ុន្តែថៅកែប្រាប់ថាពួកគាត់នឹងយល់ព្រមបើកប្រាក់ឈ្នួលឲ្យកម្មករក្នុងម្នាក់ទទួលបាន 15%បាត់ពីតំបន់អរ៉ៃនៅខេត្តកោះកុងឯណោះវិញពលរដ្ឋជនជាតិដើមភាគតិចចងកំពុងរៀបចំលិខិតដាក់ទៅសាលាស្រុកថ្មបាំងដើម្បីសុំឲ្យរដ្ឋបាលថ្នាក់ស្រុកជួយអន្តរាគមន៍កុំឲ្យមានការរុះរើស្នាក់ការសហគមន៍បាត់ប្រជាសហគមន៍ទទួលយកអាជ្ញាធររក្សាទុកស្នាក់ការនេះឲ្យនៅដដែលដើម្បីជាប្រយោជន៍ដល់ការអភិវឌ្ឍមូលដ្ឋាន ប្រធានសហគមន៍ព្រៃឈើនិងជាអតីតប្រធានគណៈកម្មការសហគមន៍ជនជាតិដើមភាគតិចចងឃុំចំនួនលោកវ៉ែនវ៉នថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃ8មេសាថាសេចក្តីព្រៀងសុំអន្តរាគមន៍ទៅថ្នាក់ស្រុកនោះនឹងបញ្ចប់នៅប្រមាណថ្ងៃខាងមុខទីនេះមុននឹងដាក់ជូនទៅសាលាស្រុកថ្មបាំងលោកបញ្ជាក់ថាគម្រោងដាក់លិខិតទៅសាលាស្រុកនៅពេលនេះគឺដោយសារតែអាជ្ញាធរឃុំមិនទាន់មានការផ្លាស់ប្តូរអ្វីឡើយចំពោះការបញ្ជាឲ្យរុះរ
ជួយអន្តរាគមយ៉ាងណាកុំឲ្យអាញាធរឃុំឬរើស្នាក់ការរបស់ពួកគាត់លោកបន្តថានៅក្នុងលិខិតនោះមានសរសេររៀបរាប់យ៉ាងច្បាស់អំពីផលប្រយោជន៍ដែលពលរដ្ឋទទួលបានពីស្នាក់ការសហគមន៍នោះដូច្នេះលោករំពឹងថាខាងអាញាធរស្រុក នឹងពិចារណាលើសំណើរបស់ក្រុមពលរដ្ឋទី1គឺយើងដាក់ស្នើសុំឲ្យអាញាធរនឹងជួយអន្តរាគមន៍កុំឲ្យមានការរុះរើពីស្ថានភាពហ្នឹងបើមិនជានឹងមានការរុះរើទេវាធ្វើឲ្យបាត់បង់ផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅក្នុងមួយចំនួនស្ថានភាពហ្នឹងគឺយើងជួយគ្រប់គ្រងទៅលើវិស័យអប់រំក្មេងៗដូចជាផ្ដល់ជាបិទទៅហើយកតាអីផ្សេងៗអញ្ចឹងពលរដ្ឋរុះរើហ្នឹងគឺយើងអត់មានអីសម្រាប់ជួយពលរដ្ឋទេពលរដ្ឋជំនួយគ
ដែលដូចជាប្រព័ន្ធកំពុងតែបើកអាក់លកាអភិវឌ្ឍភូមិឃុំអីចឹងជាដើមព្រោះនឹងនោះគឺសហគមន៍យើងក៏ចូលរួមក្នុងការអភិវឌ្ឍដែរកាលពីខែមីនាកន្លងទៅរដ្ឋបាលឃុំជំនប់បានបញ្ជាឲ្យតំណាងសហគមន៍ស្ទឹងរ៉ែងរុះរើស្នាក់ការសហគមន៍ចិញ្ចឲ្យបានមុនថ្ងៃទី23ខែមេសាជាកំណត់បើពុំដូច្នោះទេអញ្ញាធិការឃុំនឹងចាត់វិធានការតាមផ្លូវច្បាប់រដ្ឋបាលឃុំជំនប់ ប្រាប់ពីមូលហេតុនៃការឲ្យរុះរើនោះថាដោយសារតែឃុំត្រូវការរៀបចំដីដើម្បីសង់សាលាឃុំបម្រើសេវាជូនពលរដ្ឋក៏ប៉ុន្តែបើតាមការបញ្ជាក់របស់មេឃុំរដ្ឋបាលឃុំមិនទាន់មានថវិការគ្រប់គ្រាន់ដើម្បីសាងសង់សាលាឃុំនោះនៅឡើយទេមេឃុំជំនប់លោកមីស្រីថ្លែងថារដ្ឋបាលឃុំនៅមិនទាន់មានការផ្លាស់ប្តូរចិត្តនៅឡើយទេគឺឃុំនៅតែតម្រូវឲ្យសហគមន៍រុះរើស្នាក់ការនោះចេញដដែលតែយ៉ាងណាលោកថា
ลูกสปาคุมจมปูกาชุบจุใจคเนียจมวยดำนางสาคุมจมวิญปัญหานี แรงสาคมไหนเจรตระเองจนได้เวลาเมียงเพียเตอร์นะเกิดบานจมจีดีคลีเกิดเมียนกรมบุษาวินัยเอียดเมียนเมียนนี่ต้องเอาสนาคาสาคมสตึงไรน์ตรอยบานสร้างสังหลังกาปิชนำปีปอนอปรำหรือเลือบใจได้ประมาณสามสับไม้กระเดยโดยจำนายออกตะประประมาณประมาณใบเลียนเรียลหรือสมานึงปีปอนดอลลาร์อเมริกได้ตะประทางอ้อนี่ บานโมกปีกาสันซ้อมระบบสหคมนึ่งกาอุปถัมปีสับรัสจนมวยจำนวนสนาการนี้ซองปีเชอประสังกษัยเมียนตุ่มหมตะตึงดับปีแมดนึ่งบรรดาปรำปีแมดสนาการนี้ตรบานสางสังเลงดับใบเชียประยอยดอกาจูประชุมระบบปีเชียสหคมอมปีกาอภิวัตมูลธานเจียกันไลน์บรรดาบรรดาลำปีฉบับนึ่งสถิตนึ่งเจียกันไลน์จูบจีมวยกรมยุบจุนได้จองดังจองสควอลปีดับบอนอะไรหายกลายมก ก็บันคลายเชียร์ตีกันหลายสำหรับนิวติสโจสนาอัสไรในปีเดปูเก้มกดาวกมซานในดัมบอนอะไรได้เชียร์ดัมบอนไอโกติสโจดเตะตีในขนมแคบกกงแนะสำหรับสำรู้ภายในคลอมเมอร์สติมนุในองการลีกระดูลูกอันกุญจัดสนาดอลัญญาโทกูแต่ทัวร์ซัมปตีนได้ชนะกาสหกุมได้เชียร์บอสลาคุมนี่เตอร์เอาสหกุมดัมเบจิกาเลือกตัวจีแบบพิบรุนเนื้อระบบปีปูรัตมูลธาน ประสันบาอัญญาโทคมกอดบังคอมมอยสะกุมเตอร์แต่รูเรจีปัญญาปัญญาลอยมันบานดอสไรจุยโรดในตีนามวยปอดอัยสะกุมวิจิเรืองได้บ่มพลานชนังบายระบบผูกกอดระโปสะกุมกอดบานโรจมโนลโดยตามีนติสนาการนั้นเทอร์กาสำหรับตะตูพิ้วสำหรับจมให้สำหรับรีบจอมดำนาการการเงินในขนมสะกุมบอกกอด มันตรัยสติมนุภูรุนี้บรรทมธาปัสสันบาญาโทมันอาจเพื่อสัมปตินใดนู่เตอเอาคางสะกุมบานุเตอัญญาโทกลัวแต่โรคใดเนตีตังนาเซนเอาปุกวดเจียเวียงกากรมนัดเอารูเรือได้ตอนฮอนแบบนี้เตียงดาญาโทมันตอนบานกัดกูปีปัญหาประชมระบบปูรัตจิมุนพองนู่บานลูนันเนียงไปมันแอสดับเจตีมาตรัยลูนันเนียงเตอบานสดับปอดเมียนประจำไงระบบวิชูอาซีสไรได้รีบจำชุนโดยขยมบาดเมียนรัดปีรัตนิวอชิงตัน จากโลนันเนียงกัญญาหนึ่งประยมัดและรับจิตติเมตรัยในขนมกาบซ้ายเชียบันตอตะเตียดนี้ยืนเคี้ยวเมียนถึงไรเดกาปุสดามุ่ยเตี้ยประดาวตมปีจากจุนจะดามเพ็ดเต็ดในแคดเพย์ซานขอค้านโจรวมปิธีบนโจชนำทมัยปิโปรเตอร์ในได้จำจำก้าคลายกรมหุ่นจันดมโลกเจอกให้ในจงกรรมวิธีโลกแนนังบานสำหรับปอดเมียนบรรจับสมมติโลนันเนียงกัญญาสำหรับกาบซ้ายเราไปยืนเคี้ยวเชียบันตอได้เมตรัย จากโลนันเนียงจิตติเมตรัยจนเจดามเพียรเต็กในขัดเพียรสานนางมันตรัยองกาไกรรัฐาเพียรบ้าอาอังท้าการบัดบ้องทุนเทียนทอมจีบนางบิดบัดนโยบายกุจิมูลธานกุจิมูลหัดจำบงแต่เพื่อปะป้อดากาโจรุ่มประปฏิบนโจชนำขมายรบบ้อจนเจดามเพียรเต็กจากปุกวัดจวบประวดได้จำได้คลีรบบ้อคล้วนคลายไกรตรมหุ้น จนระบบจนชูชายรมโลกยกได้ทีจนเจดามเพียรเต็กคลาบผมเมียนารัมสบายเช็ดขนมกาจูบจุ้มโกนใจขนมปิธีบนโจชนำทำไมนิเต้ให้ก้มเหมือนบ้านยกจังหันประเกณฑ์ตะซังโดยชั้นหมุนมุนแต่ซาตานยาโทบานลดกำติดจากสมัยระบบปุกวัดให้นักดอกโฮดได้กะเสกกัมยกตะอ้อยตรมหุ่นซัมปะเตียนเศรษฐกิจจากลูกบ้านสุเมติกาปุสดาจุ่มวิ่งปอดเมียนเล จนจิตดามเพียรเต็กไอดังทาวิบัติโยบายจำลวดไดทลีรามไรเปรเชื้อกาบัดบองดามเชื้อผลจอดตักบัดบองโอทอมจิตนั่งไดทลีเพื่อกสิกรรมมันตรำแต่บังกออจิวเพียรปวกกอดและจอดดอนดามนุตีแถมเตียงจีหัติโปลอาบิจเมียนดอกาปรบปิธีบอลโจชนามประปีในจิตเตียดพองปวกกอดจัดตกปิธีบอลโจชนามขมายชนามนี้คือจิตชนามอักระ ได้จนจิตดามเพียรเต็กประชมปัญหาสอบแบบยางโดยสาการประดอลได้สัมปทานเศรษฐกิจขนมระบบบุคคลแสนนังการรมเลกณะปะประชังบังกออ้อยปุ๋เกลมบะสวัยรกดำนาสไรอนุประเทศสหกรมภูมิปรเมเนศไรเรือนคันไอดังถาจนจิตดามเพียรเต็กในคมปรเม
ពីរដ្ឋធានីវ៉ាស៊ីនតោនភិកចរានមិនសប្បាយចិត្តក្នុងការចូលរួមពិធីបុណ្យចូលឆ្នាំនៅតាមទីវត្តអារាមដូចឆ្នាំមុនៗនោះទេព្រោះស្ដាយដីស្រែចំការនិងដីព្រៃដែលនៅសេសសល់ចុងក្រោយដោយខ្លាចក្រុមហ៊ុនចូលមកឈូសឆាយយក លោកស្រីថាកុមារនឹងយុវជនមួយចំនួនទេដែលទៅលេងកំសាន្តបុណ្យចូលឆ្នាំតាមទីវត្តអារាមនិងរមណីយដ្ឋាននានាលោកស្រីក៏សម្គាល់ថាស្ទើរជារៀងរាល់ឆ្នាំឲ្យតែបុណ្យចូលឆ្នាំម្ដងម្ដងអ្នកភូមិជួបជុំគ្នារំរែកលេងល្បែងប្រជាប្រិយនិងយកចង្ហាន់ទៅវត្តបាំងស្គាល់ដល់បុព្វការីជនក៏ប៉ុន្តែអកុសលឆ្នាំនេះអ្នកភូមិត្រូវខកខានរួមផ្សំជីវភាពខ្វះខាតផងលើសពីនេះ ដើមឈើផលិតជ័រទឹកនៅឃុំប្រមេប្រមាណ20,800ដើមត្រូវបានក្រុមហ៊ុនចិនបំផ្លាញចោលអំឡុងឆ្នាំ2016និងឆ្នាំ2017បង្កឲ្យអ្នកភូមិបាត់បង់កន្លែងអាស្រ័យផលនិងប្រពៃណីវប្បធម៌ហើយមកទល់នឹងពេលនេះដីទំនេរតិចតួចនិងកន្លែងខ្វៀលគោខ្លះកំពុងប្រឈមការបាត់បង់បណ្ដាបណ្ដាទៀត ប្រហែលជាអ្នកខ្លះគ្នាមិនអាចសบายចិត្តនឹងចូលឆ្នាំថ្មីនេះទេបើប្រចាំដែរកលែងក្រុមហ៊ុនទៅពីជួតោឯបន្តបន្តថ្ងៃនេះទៅពីពូខ្លះៗហើយថាបើនឹងសบายនឹងបនជាតិឆ្នាំថ្មីមិនឯងគិតធ្វើម៉េចបើបនជាតិត្រូវតែឆ្នាំមកមិនដែលបានសក្តិសុខមានតែការទុកសោកស្ដាយក្រឹកសម្បត្តិនៃរបររស់ស៊ីបាត់បង់អស់លោកស្រីបន្ថែមទៀតថាអ្នកភូមិបាត់បង់ដើមឈើផលិតជ័រទឹកនិងដីកសិកម្មអស់ជាច្រើនហិកតា ក៏ប៉ុន្តែអាជ្ញាធរខេត្តព្រះវិហារហាក់មិនទទួលព័ត៌មានករណីនេះទេបើទោះបីជាអ្នកភូមិបានផ្ដល់ដំណឹងនេះទៅអាជ្ញាធរមូលដ្ឋានឲ្យជួយការពារក្តីលោកស្រីបញ្ជាក់ថាយន្តការដោះស្រាយចំនួនដីធ្លីរបស់អាជ្ញាធរភាគច្រើនតែងតែជជែកតែរឿងផលប្រយោជន៍ក្រុមហ៊ុនចិនច្រើនជាងពលរដ្ឋបើទោះបីជាទំហំប៉ះពាល់នោះមានលក្ខណៈធំធេងក្តីដោយមិនខ្វល់ពីផលប៉ះពាល់ដល់ជីវភាពរបស់ពលរដ្ឋនោះទេ ចំណែកឯការដោះស្រាយបញ្ហាប្រឈមរបស់អាជ្ញាធរច្រើនរញច្រានដាក់គ្នាទៅវិញទៅមកលោកស្រីបញ្ជាក់ថាអ្នកភូមិធ្លាក់ខ្លួនទីទាល់ក្រដោយសារការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចគឺជាដើមចមបង្កឲ្យពួកគាត់គ្មានអារម្មណ៍សប្បាយរីករាយក្នុងការចូលឆ្នាំខ្មែរ ដោយឡែកពលរដ្ឋដែលមានវិវាទដីធ្លីជាមួយក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចចំការកៅស៊ូមេមត់រស់នៅឃុំពីធ្នូស្រុកស្នូលខេត្តក្រចេះថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាពិធីបុណ្យចូលឆ្នាំនេះពួកគាត់គ្មានអារម្មណ៍ធ្វើបុណ្យយកចង្ហាន់ទៅវត្តនិងរំកំសាន្តតាមទីវត្តអារាមដូចឆ្នាំមុនទេដោយសារតែផ្ទះសម្បែងនិងដីចំការរបស់ពលរដ្ឋមួយចំនួន ត្រូវអាជ្ញាធរដុតកំទេចចោលកាលពីដើមខែមីនាឆ្នាំ2018បង្កឲ្យពលរដ្ឋមួយចំនួនធ្លាក់ខ្លួនក្រីក្រនិងខ្លះធ្វើចំណាក់ស្រុកស្វែងរកប្រាក់ផ្គត់ផ្គង់ជីវភាពបើចូលឆ្នាំគ្មានអារម្មណ៍ទេតាំងគេនឹងខ្ញុំគ្មានអារម្មណ៍ទៅប៉ុនទៅទៀនទេបើនិយាយទៅអងនិយាយលុយគ្មានទៅពីពលរដ្ឋអងាគ្រប់គ្នាយ៉ាងនេះអងាដែលថាអងានឹងវាដូចអាជ្ញាធរនឹងវាគិតពេកណាមេឃុំប្រមេលោកធានហេង លើកឡើងថាជនជាតិដើមភាគតិចនៅឃុំប្រមេភាគច្រើនបាននាំគ្នាចូលរួមធ្វើពិធីបុណ្យចូលឆ្នាំខ្មែរជារៀងរាល់ឆ្នាំដោយពលរដ្ឋខ្មែរទូទៅដែរពួកគេបាននាំគ្នាយកចង្ហាន់ទៅវត្តនិងរៀបផ្លែឈើសម្ភារៈនានាសម្រាប់ថ្វាយទេវតាឆ្នាំថ្មីលោកថាចំនួនដីធ្លីនៅឃុំប្រមេរវាងពលរដ្ឋនិងក្រុមហ៊ុនចិនអាជ្ញាធរបានដោះស្រាយជាបណ្ដើរបណ្ដើរហើយតែពុំជាអធិពលដល់ការចូលរួមបុណ្យជាតិនោះទេហើយពលរដ្ឋមានសិទ្ធ
ជាពលរដ្ឋមូលដ្ឋានដែលទឹកប្រាក់ទាំងអស់នេះនឹងចូលរួមរំកំសាន្តរួមធុងបាសក្នុងវត្តអារាមជាដើមលោកបន្ថែមថាពិធីបុណ្យចូលឆ្នាំជនជាតិដើមភាគតិចមួយចំនួនច្រើនជួបជុំគ្នារំកំសាន្តនៅតាមវត្តអារាមនិងខ្លះទៀតជួបជុំគ្រួសារនៅតាមផ្ទះ បាទបាទហើយខ្ញុំអត់ឥឡូវយើងបងទៅបុណ្យភូមិថ្ងៃនេះទៅបុណ្យភូមិមួយតែបងមួយយើងទៅដល់ដល់ចាប់ទៅតាមអ្នកសម្របសម្រួលផ្នែកតស៊ូមតិនៃអង្គការពលកខ្មែរលោកបិចសុភ័ណ្ឌសង្កេតឃើញថាស្ទើរតែគ្រប់តំបន់ឲ្យតែមានការវិនិយោគដីឲ្យក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចនោះផលប៉ះពាល់អវិជ្ជមានបានផុសឡើងដោយសារការបាត់បង់ដីធ្លីដីព្រៃមានលក្ខណៈធំធេងដែលជាដើមហេតុ បង្កឲ្យអ្នកភូមិពុំសូវផ្ដោតអារម្មណ៍រឿងពិធីបុណ្យចូលឆ្នាំឲ្យស្រឡះចិត្តនោះទេលោកទទួលស្គាល់ថាកង្វល់រឿងដីធ្លីរវាងពលរដ្ឋនិងក្រុមហ៊ុនចិនគឺជាចំណុចរសើបមួយ
បង្កឲ្យពលរដ្ឋមួយចំនួនភ័យព្រួយខ្លាចបាត់បង់ដីកសិកម្មចិញ្ចឹមជីវិតហេតុនេះពួកគាត់សោកចិត្តដែលចាំយាមនៅទីកន្លែងលោកថាអ្នកភូមិខកខានមិនបានចូលរួមពិធីបុណ្យចូលឆ្នាំខ្មែរនិងបង្កប៉ះពាល់ដល់ការទំនាក់ទំនងសាមគ្គីភាពជនជាតិដើមភាគតិចនិងប្រពៃណីវប្បធម៌ខ្មែរវាមានឥទ្ធិពលអាក្រក់ទៅដល់ការប្រតិបត្តិ របស់ពួកគាត់កាលណាពួកគាត់មិនបានចូលរួមក្នុងពិធីបុណ្យទានតាមបែបប្រពៃណីតាមបែបសាសនាអញ្ចឹងទៅវាធ្វើឲ្យពួកគាត់នឹងកាន់តែមានការបែកបាក់សាមគ្គីភាពរវាងប្រជាពលរដ្ឋដែលនៅក្នុងភូមិរបស់គាត់ជាមួយនឹងចាស់ទុំជាមួយនឹងយុវជនជំនាន់ក្រោយតទៅទៀតកាន់តែខ្លាំងកាន់តែធ្ងន់ធ្ងរតទៅទៀតណាសហគមន៍បន្ថែមថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ច គឺជាប្រភពនៃការបំផ្លាញព្រៃឈើបង្កផលប៉ះពាល់ជីវភាពជនជាតិដើមភាគតិចប្រពៃណីវប្បធម៌និងសាមគ្គីភាពរបស់សហគមន៍អ្នកភូមិថាពុំមែនតែខេត្តក្រចេះនិងខេត្តព្រះវិហារប៉ុណ្ណោះទេដែលពលរដ្ឋខកខានមិនបានរៀបចំពិធីបុណ្យចូលឆ្នាំទទួលទេវតាឆ្នាំថ្មីរីឯនៅខេត្តស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីក៏មានសេចក្តីរាយការណ៍ថាពលរដ្ឋមួយចំនួនមិនសប្បាយចិត្តក្នុងការចូលរួមពិធីបុណ្យនេះដែរ រួមផ្សំបរិយាកាសនយោបាយតានតឹងផងហើយភាពអសកម្មក្នុងសង្គមបានផុសឡើងរាប់មិនអស់នាំឲ្យពួកគាត់គ្មានអារម្មណ៍សប្បាយនៅពេលបុណ្យចូលឆ្នាំថ្មីនេះឡើយខ្ញុំបាទប៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានបញ្ចប់បាទប្រទេសជប៉ុនបានចុះហត្ថលេខាសម្រាប់ផ្តល់ហិរញ្ញប្បទានសរុបជាទឹកប្រាក់ជាង90លានដុល្លារអាមេរិកដល់របបលោកហ៊ុនសែនដែលក្នុងនោះរួមមានទឹកប្រាក់ជាង4.6លានដុល្លារជាជំនួយឥតសំណងសម្រាប់អនុវត្តគម្រោងកម្មវិធីអភិវឌ្ឍន៍សេដ្ឋកិច្ចនិងសង្គមនៅកម្ពុជានិងទឹកប្រាក់ជាតិ86លានដុល្លារផ្សេងទៀតជាទឹកប្រាក់កម្ចីឥណទានសម្បទានសម្រាប់អនុ
បាទពិធីចុះហត្ថលេខានេះធ្វើឡើងនៅក្នុងដំណើរទស្សនកិច្ចរយៈពេលមួយថ្ងៃរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារូកូណូមកកាន់កម្ពុជានៅថ្ងៃទី 8 ខែមេសានេះដោយលោកបានជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកឲ្យដឹងថានៅក្នុងចំនួននេះលោកតារូកូណូបានបញ្ជាក់ប្រាប់លោកថាគោលបំណងរបស់ជប៉ុនគឺធ្វើយ៉ាងណាជួយដល់កម្ពុជាឲ្យខ្លាចទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ 2030 លើសពីនេះទៀតភាគីជប៉ុនក៏បានសម្ដែងចំណាប់អារម្មណ៍នៅក្នុងការជួយដល់ប្រទេសកម្ពុជាលើវិស័យមួយចំនួនរួមមានដូចជាវិស័យដឹកជញ្ជូនឬឡូជីស្ទីករួមមានការគ្រប់គ្រងកំពង់ផែតំបន់សេដ្ឋកិច្ចពិសេសនិងការអភិវឌ
នៅមុនជំនួបនេះថាទន្ទឹមនឹងប្រទេសជប៉ុនជំមិតកំពុងផ្ដោតជំនួយដល់កម្ពុជាក្រុមជនខលខូចមួយចំនួនអាចបំពុលព័ត៌មានទៅជារឿងមិនល្អដោយអ្វីដែលពួកគេធ្លាប់ធ្វើបានលោកសរសេរបន្តថាជប៉ុនមិនធ្វើអ្វីដោយប៉ះពាល់ដល់សន្តិភាពនិងការរីចម្រើនរបស់កម្ពុជាឡើយយ៉ាងណាក៏ដោយឧបករណ៍ឃោសនារបស់លោកហ៊ុនសែនបានស្រង់ប្រសាសន៍លោកអៀងសផាឡែតជំនួយការផ្ទាល់លោកហ៊ុនសែនដែលលោកបញ្ជាក់ថាជប៉ុនមិនបានលើ
ចាលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះបាទយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីក្លៀនក្លៀតឡើយចានាងខ្ញុំម៉ៅសុធានីខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលារីករាយសួស្តី